ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាស្រីស្អាតហិនចានិរតចូល ដោយពេលខ្លះនាងថតបង្អួតសាច់គល់ផ្លូវយ៉ាងរលើប្រឡងមាត់ខៃគួរអចង់ស្ទាបអង្អែលនឹងជួនកាលនាងស្លៀកសំពត់ខូវប៊យខ្លីនិងពាក់អាវវ៉ែនតាយ៉ាងសិចស៊ីដោយគ្មានខ្វល់ពីប្រុសប្រុសដែលជ្រួលជ្រើមគ្នាដោយសារតែសម្រស់របស់នាងរហូតចង់ហូរឈាមតាមភ្នែកឡើយភាពប្រែប្រួលរបស់កញ្ញា នេរ៉តនៅពេលនេះក្រោយពីនាងបានជួបគូស្នេហ៍ថ្មីជាបរិសុទ្ធរូបសង្ហាដោយតារាភាពយន្តហើយជាញឹកញាប់គេតែងឃើញនាងជិះរថយន្តទំនើបម៉ាករ៉េងរ៉ូវើពណ៌ខ្មៅជាមួយគូស្នេហ៍ទៅកំសាន្តនៅខេត្តកោះកុងទៀតផងប៉ុន្តែយ៉ាងណាតាមរយៈការធ្លាប់សួររឿងនេះនាពេលកន្លងមកកញ្ញាហិនចានិរ៉តតែងតែនិយាយដោយរកនឹកមិនឃើញឡើយថា បារោះដែលនាងតែងតែបណ្ដើនោះជាម្នាក់ណាហើយមានពេលខ្លះនាងបារម្ភខ្លាចតែគេច្រឡំថាមនុស្សប្រុសនោះជាបុគ្គលិកបំរើការងារជាមួយនាងនៅទូរទស្សន៍បាយ័នថែមទៀតផងថ្មីត្បិតតែស្រីស្អាតហិនចាន់នេះរត់វាចាបែបនេះក្តីតែការមិនចង់លាតត្រដាងស្នេហ៍ថ្មីនេះអាចជាការខ្លាចដើរជាន់ដានចាស់នេះ នាំឲ្យបេះដូងរបស់នាងប្រឈមនឹងដំបៅសាជាថ្មីហេតុនេះហើយបានជានាងមានចេតនាចង់លាក់ប្រុសស្នេហ៍ថ្មីនេរ៉តបញ្ចេញសាថាមិនចង់ត្រឡប់ក្រោយព្រោះមិនចង់ឈឺចាប់ម្ដងទៀតហិនចានេរ៉តតែងមានការតបតែងខ្លួនដោយប្រយ័ត្នប្រយែងមិនសូវហ៊ានបញ្ចេញកុលសុដុននិងកុលផ្លូវដោយតារាផ្សេងៗទៀតឡើយ នៅពេលដែលនាងទៅចូលរួមតាមបណ្ដាកម្មវិធីអ្នកសិល្បៈទាំងឡាយប៉ុន្តែនៅរយៈពេលចុងក្រោយនេះនាងបានបដូរស្ទីលចាស់ចោលផ្លាស់យកស្ទីលថ្មីតាមរយៈការលេងខ្លួនបែបធ្វើឲ្យប្រុសៗកាន់តែក្រឹតក្រាញសម្រស់របស់នាងដូចជាការបញ្ចេញសាច់កុលផ្លូវយ៉ាងសក្ដិចៃនៅតាមមាត់សមុទ្រជាដើម ហិនចានិរតធ្លាប់ប្រឆាស្នេហាមិនសមប្រកបជាបន្តបន្ទាប់ដោយជានាងបានប៉ះស្នេហ៍ជាមួយតារាសម្ដែងលោកព្រីងច័ន្ទបុត្រហៅអ្នកចេះអាយដំក្មេងលោកពិសិដ្ឋកូនមន្ត្រីធំដែលបានរៀបការចោលនាងតាំងពីឆ្នាំ2017ជាដើមដែលធ្វើឲ្យនាងព្យាយាមកប់ចោលស្នេហ៍ចាស់ទាំងនេះ តើបនាងថាមិនចង់វិលត្រឡប់ថយក្រោយជួបរឿងចាស់ដូចមុនទៀតទេប៉ុន្តែអ្វីដែលទាំងអ្នកសិល្បៈនិងមហាជនបានសរសើរចំពោះស្រីស្អាតនៃរដ្ឋនោះគឺថាគេមិនអាចយកលុយទៅទិញស្នេហ៍ពីស្រីស្រស់រូបនេះបានទេព្រោះថាប្រុសណាក៏ដោយបើនាងគ្មានអារម្មណ៍ស្នេហ៍នោះទេទោះជាមានលុយយ៉ាងណាក៏នៅតែមិនអាច យកបេះដូងនាងបានយ៉ាងណាទស្សនិកជនរងចាំមើលថាតើចំណងស្នេហ៍ថ្មីរបស់ហិនចានិរតនេះនឹងធ្វើឲ្យនាងអាចនឹងដឹកដៃគ្នាចូលរោងការបានដែរឬទេខណៈដែលមុននេះនិរតធ្លាប់បញ្ចេញសារថានាងមិនអាចរៀបការបានទេនៅឆ្នាំ2019 ហើយនាងក៏ធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងថាចិត្តនាងចង់រៀបការត្រឹមតែ 50% ប៉ុណ្ណោះអញ្ចឹងមិនទាន់កំណត់ថានឹងរៀបការប្តីនៅពេលណាបានឡើយចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា